សូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានVOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃច័ន្ទទី13ខែមីនាឆ្នាំ2017នេះរួមមានអ្នកនាំពាក្យបដិសេធដំណឹងមរណភាពលោកសុកអានមន្ត្រីសិទ្ធិមនុស្សនិងអ្នកច្បាប់ថាការហាមមិនអោយចាក់បញ្ចាំងវីដេអូឃាតកម្មលោកកែមលីរំលោភសិទ្ធិបុគ្គល រួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ត។យើងខ្ញុំសូមជូនព័ត៌មានពុស្ដា។អ្នកនាំពាក្យទីស្ដីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបដិសេធការស្លាប់លោកសុកអានដែលមានលេចឮលើបណ្ដាញសង្គម Facebook កាលពីចុងសប្ដាហ៍នេះភ្លាមៗបន្ទាប់ពីមានការផ្សព្វផ្សាយដំណឹងមរណភាពលោកសុកអានឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានផុសលើ Facebook ផ្ទាល់ខ្លួនដោយច្រានចោលនៅព័ត៌មាននេះហើយថាសមាជិកក្រុមគ្រួសាររបស់លោកសុកអានបានប្រាប់ថាជារឿងមិនពិតនោះទេ លោកបន្តថានេះគ្រាន់តែជាពាក្យចចាមអារាមតាមបណ្ដាញផ្សព្វផ្សាយសង្គមតែប៉ុណ្ណោះដែលតែងតែប្រមាថដល់អាយុជីវិតថ្នាក់ដឹកនាំកម្ពុជាក្នុងរយៈពេលកន្លងមកព័ត៌មានបន្តមកទៀតបានដឹងថានៅពេលនេះលោកសុកអានបានត្រូវបញ្ជូនចេញពីមន្ទីរពេទ្យប្រទេសបារាំងទៅព្យាបាលនៅប្រទេសសិង្ហបុរីវិញ មានចម្ងល់ជាច្រើនចំពោះដំណាងរាជគណៈបព្វប្រជាជនកម្ពុជាអាយុ63ឆ្នាំរូបនេះដែលអវត្តមានមួយរយៈធំកន្លងមកនៅក្នុងការបំពេញការងាររហូតដល់មានព័ត៌មាននេះកើតឡើងលោកសុកអានធ្លាប់ដួលម្ដងកាលពីឆ្នាំ2007នៅពេលចូលរួមគោរពវិញ្ញាណក្ខន្ធសម្ដេចព្រះនរោត្តមសីហនុ លោកនាយកាលពីថ្ងៃអាទិត្យម្សិលមិញអាជ្ញាធរឃាត់ខ្លួនយុវជន4នាក់ដោយហាមិនអោយចាក់បញ្ចាំងវីដេអូឃាតកម្មលើលោកកែមលីនៅក្នុងទីស្នាក់ការរបស់ខ្លួននោះទេខណៈមន្ត្រីរដ្ឋាភិបាលអះអាងថាអាចបង្កឲ្យមានការញុះញង់ករណីនេះមន្ត្រីសិទ្ធិមនុស្សនិងអ្នកច្បាប់យល់ថាជាការរំលោភសិទ្ធិបុគ្គលលោកណាសុភាពជូនព័ត៌មានពុស្ដា មន្ត្រីសិទ្ធិមនុស្សនិងអ្នកច្បាប់យល់ថាការដែលអាជ្ញាធរឃាត់ខ្លួនយុវជន4នាក់ដោយហាមិនអោយចាក់បញ្ចាំងវីដេអូឃាតកម្មលើលោកកែមលីកាលពីម្សិលមិញនោះជាការរំលោភសិទ្ធិបុគ្គលយុវជន4នាក់ក្នុងនោះមានទាំងលោកមួងសូនីប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាផងដែរដែលត្រូវបានសមត្ថកិច្ចចម្រោះ ក្នុងខណ្ឌឫស្សីកែវបានឃាត់ខ្លួននិងសួរនាំនៅឯសង្កាត់ទួលសង្កែបន្ទាប់ពីពួកគេជួបជុំគ្នាមើលវីដេអូសើបអង្កេតមានចំណងជើងថា Cambodia Deadly Politics ឬប្រែជាភាសាខ្មែរថានយោបាយប្រឡាក់ឈាមរបស់កម្ពុជាដែលត្រូវបានផលិតឡើងដោយទូរទស្សន៍ដល់ល្បីល្បាញអាលចាសារ៉ារបស់អារ៉ាប់ប្រធានមជ្ឈមណ្ឌលពលរដ្ឋអភិវឌ្ឍនិងសន្តិភាពលោកយងកឹមអេងយល់ថា ការឃាត់ខ្លួនយុវជន4នាក់មិនអោយចាក់បញ្ចាំងវីដេអូឃាតកម្មលើលោកកែមលីនៅក្នុងស្នាក់ការសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាជាការបិទសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋក្នុងការទទួលបានព័ត៌មាននិងធ្វើឲ្យពលរដ្ឋកាន់តែមានចម្ងល់លើដំណើរការស៊ើបអង្កេតរបស់អាជ្ញាធរជុំវិញករណីឃាតកម្មលើលោកកែមលីកន្លងទៅផងដែរ ហើយថាជារូបភាពមួយមិនល្អហើយអាជ្ញាវិញទៀតធ្វើឲ្យគេមានចម្ងល់ហើយនឹងការសង្ស័យជុំវិញបញ្ហានៅជាច្រើនពាក់ព័ន្ធនឹងចំណាត់ការរបស់អាជ្ញាធរណាអាជ្ញាធរបានប្រឹងប្រែងដោយសម្បត្តិណាក្នុងបែងសហការយ៉ាងម៉េចហើយអាជ្ញាវិញទៀតក៏ដោយសាររឿងហ្នឹងវាល្បីល្បាញដែរគួរថាឲ្យគេមាន បន្ទាប់ពីចាប់ខ្លួនយុវជនទាំង4នាក់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលលោកផៃស៊ីផានបានសរសេរនៅលើ Facebook របស់លោកមានខ្លឹមសារថាក្រុមយុវជនដែលចាក់បញ្ចាំងវីដេអូរឿងលោកកែមលីគឺជាការញុះញង់និងជំរុញឲ្យមហាជនបាត់ជំនឿលើសេចក្តីសម្រេចរបស់តុលាការគណៈដែលសំណុំរឿងឃាតកម្មលោកកែមលីស្ថិតក្នុងដំណាក់កាលនីតិវិធីរបស់សមត្ថកិច្ចមាត្រា494ក្នុងក្រមព្រហ្មទណ្ឌមានខ្លឹមសារថា ការញុះញង់ដែលអាចផ្តន្ទាទោសបានដរាបណាអ្នកប្រព្រឹត្តធ្វើឡើងតាមរយៈសម្ដីសំណេរគំនូរឬគ្រប់វិធីបាយទូកគមនាគមន៍សោតទស្សន៍ដែលប្រកាសឬផ្សព្វផ្សាយនៅទីកន្លែងសាធារណៈឬនៅពេលប្រជុំជាសាធារណៈជាដើមប៉ុន្តែមេធាវីហុងកំសួនបានបញ្យល់តាមនីតិវិធីច្បាប់ថា ការចាក់បញ្ចាំងវីដេអូនោះមិនចាំបាច់ស្នើសុំច្បាប់អនុញ្ញាតនិងមិនមែនជាអំពើញុះញង់នោះទេដោយលោកថាគ្មានច្បាប់ណាហាមឃាត់ការចាក់បញ្ចាំងខ្សែវីដេអូនៅទីស្នាក់ការឬផ្ទះឯកជនឡើយគណៈវីដេអូទាំងនោះត្រូវបានផ្សព្វផ្សាយជាសាធារណៈរួចហើយគាត់គេប្រមូលចងក្រងឲ្យគេចាក់ក្នុងទីស្នាក់ការរបស់គេមិនមែនជាអំពើញុះញង់ទេគឺបានដឹងរឿងហើយគេក៏អាចចាក់ដើម្បីឲ្យគ្នាគេបានដឹងបានឮឡើងវិញចាត់ទុកថាជា
ពីខុសច្បាប់គឺគ្មានច្បាប់ណាដែលចែកថាចារូបវីដេអូព័ត៌មានដែលមានរួចហើយយើងមិនចាក់ក្នុងការឡាយវីដេអូនោះវាខុសច្បាប់ទេពួកយើងនិយាយក្បត់ទៀតវាមិនមែនជារឿងប្រឆាំងនឹងរដ្ឋាភិបាលកាលពីខែមករាឆ្នាំ2017ទូរទស្សន៍ដល់ល្បីអាចាសេរារបស់អារ៉ាប់បានចាប់ផ្សាយជាសាធារណៈពីវីដេអូស៊ើបអង្កេតដែលមានចំណងជើងថា Cambodia Madame Stopboku, Capitanity Dabka, Kana, Champipon, Dapramui, some nom ring locam lane, mean touch mu ut ang, rehai chup some lap, time in apano, throat band some other ketchup clun, nung throat band tolaka, chopperkan, be bot ketakam, ketuk jumun, nung botkan cap, reduction chuna wood, doi kminka at no yat, diprechom, chop to, dapuntini gear, or muji wet, canat sal crumb, nung prokah, the tight team of pipe by Kaimi near, the Champipon, Daprampi Kamokni. Khmer, Nat Sophiep, VOD, Phnom Penh. Niyatakor, Turkmenkom, Cambodia, Rumlek, Kromhon, Turusap, Teng Oh, Trai, Bangkaen, Pachai, Kateh, Kom Aoy, Atetichun, Robok Luon, Ai, Lop Chanh Ban, Nusa, Chi Sam Leng, Khnong Turusap, Dai, Dai Tha, Kristan, Mikro, Harang, Vatho, Teng Oh, Mun Men, Chi Robok Rot, Doi Tha, Dam Bay, Anuwat, Anusa, Niyorom, Mantrai, Aoy Ban, Mui Roy, Phie Roy. នៅពេលថ្មីថ្មីនេះលោកហ៊ុនសែនបានបញ្ជាឲ្យប្រធានក្រុមហ៊ុនទូរស័ព្ទមួយចំនួនត្រូវដាក់សារសម្លេងក្នុងទូរស័ព្ទដៃថាមីក្រូហិរញ្ញវត្ថុទាំងអស់ជារបស់ឯកជនមិនមែនជារបស់រដ្ឋទេសូមបងប្អូនប្រជាពលរដ្ឋកុំយល់ច្រឡំដែលលោកអះអាងថាជាសារសម្លេងនេះគឺប្រាប់ទៅពលរដ្ឋដែលជាកូនបំណុលថាមិនជាប់ពាក់ព័ន្ធនឹងស្ថាប័នរដ្ឋទេលិខិតជូនដំណឹងចុះថ្ងៃទី10ខែមីនានាយកតកទូរគមនាគមន៍កម្ពុជាលើកឡើង
ມັນបានជួយដោះបន្ទុកដល់ពលរដ្ឋដែលកំពុងជាប់បំណុលនោះទេ លោកនាងរដ្ឋមន្ត្រីក្រសួងការបរទេសវៀតណាមបានដឹកនាំគណៈប្រតិភូរបស់ខ្លួនមកប្រជុំនាទីក្រុងភ្នំពេញនៅព្រឹកថ្ងៃច័ន្ទនេះតេតងទៅនឹងកិច្ចសហប្រតិបត្តិការអភិវឌ្ឍបណ្ដាខេត្តជាប់ព្រំដែនក្នុងសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី10ខែមីនាក្រសួងការបរទេសកម្ពុជាឲ្យដឹងថារដ្ឋមន្ត្រីការបរទេសវៀតណាមលោកផាមបិញមិញ បានដឹកនាំក្រុមការងារខ្លួនចូលរួមប្រជុំលើកទី9ស្ដីពីកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍរវាងបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាវៀតណាមនិងកិច្ចប្រជុំចម្រុះកម្ពុជាវៀតណាមលើកទី16នាទីក្រុងភ្នំពេញចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15មីនាក្រោយកិច្ចប្រជុំនឹងមានចុះហត្ថលេខាលើកំណត់ហេតុនៃកិច្ចប្រជុំនេះផងដែរក្រសួងការបរទេសបានឲ្យដឹងថាគណៈពេលដែលរដ្ឋមន្ត្រីការបរទេសវៀតណាមមកនេះគឺស្របពេលនៃការបង្កើតទំនាក់
ពលរដ្ឋអន្តរជាតិចាប់ផ្ដើមចេញពីមហាអំណាចចិនពង្រឹងសមត្ថភាពយោធាបន្ថែមទៀតមេដឹកនាំចិនលោកស៊ីជីនពីងថ្លែងនៅក្នុងកិច្ចប្រជុំប្រចាំឆ្នាំជាមួយគណៈប្រតិភូរដ្ឋាភិបាលនៅក្នុងសភាថាយោធាចិននៅពេលនេះត្រូវការលើកកម្ពស់បច្ចេកវិទ្យាថ្មីដែលជាចំណុចគន្លឹះក្នុងការពង្រឹងសមត្ថភាពបន្ថែមទៀតលោកស៊ីជីនពីងមានក្តីស្រមៃថា នឹងជំរុញឲ្យកងទ័ពរបស់ចិនខ្លាយទៅជាកងទ័ពដែលមានសមត្ថភាពលេចធ្លោជាងគេនៅលើពិភពលោករួមទាំងយន្តហោះគ្មានមនុស្សបើកប្រព័ន្ធទប់ទល់មីស៊ីលនិងគុណភាពនាវាមួយទឹកដែលជាអំណាចសំខាន់ក្នុងការការពារជាតិនិងការរក្សាអំណាចរបស់ខ្លួនលោកស៊ីថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មានរដ្ឋចិនស៊ីនហួរកាលពីថ្ងៃអាទិត្យម្សិលមិញថាវិទ្យាសាស្ត្រនិងបច្ចេកទេសថ្មី ជាចំណុចដ៏សំខាន់ក្នុងការធ្វើឲ្យវិស័យយោធាកាន់តែមានប្រសិទ្ធភាព
ខណៈដែលប្រធានាធិបតីថ្មីរបស់អាមេរិកលោកដូណាល់ត្រាំបានប្រកាសពីការពង្រឹងយោធាចិនក៏បានបង្កើនការចំណាយនិងប្រកាសពីផែនការពង្រឹងសមត្ថភាពយោធាជាបន្តបន្ទាប់ ចំណែកព័ត៌មានអន្តរជាតិមួយទៀតស្ដីពីការធ្វើជំនួយនៅតាមព្រំដែននៃប្រទេសមីយ៉ាន់ម៉ានិងប្រទេសចិនបានថយចុះរបាយការណ៍របស់ Global New Life បានឲ្យដឹងថាទំនាក់ទំនងសេដ្ឋកិច្ចនៅតាមព្រំដែនរវាងប្រទេសមីយ៉ាន់ម៉ានិងប្រទេសចិននៅតំបន់អូកាំងនៅភាគខាងជើងនិងភាគខាងកើតនៃប្រទេសមីយ៉ាន់ម៉ាបានធ្លាក់ចុះបន្ទាប់ពីមានជម្លោះប្រដាប់អាវុធកើតឡើង ចំនួនប្រដាប់អាវុធរវាងកងកម្លាំងរដ្ឋាភិបាលមីយ៉ាន់ម៉ានិងកម្លាំងតស៊ូនៃសម្ព័ន្ធប្រជាធិបតេយ្យបានផ្ទុះឡើងបណ្ដាលឲ្យមានការបិទច្រកដ៏សំខាន់នៃការធ្វើពាណិជ្ជកម្មរវាងប្រទេសទាំងពីរគឺនៅច្រកមូសេទោះយ៉ាងណាចិនបញ្ជាក់ថាខ្លួននៅតែបន្តបើកទ្វារនៃការធ្វើពាណិជ្ជកម្មនេះបើតាមទីភ្នាក់ងារព័ត៌មានរដ្ឋចិនស៊ីនហួ ច្រកពាណិជ្ជកម្មសំខាន់នៅតាមព្រំដែននៃប្រទេសមីយ៉ាន់ម៉ានិងប្រទេសចិនរួមមានច្រកមូសេច្រកលឺជីច្រកជីនវីហនិងច្រកព្រំដែនកម្ពីកេទីការផ្ទុះអាវុធនៅតំបន់អូកាំងការពីថ្ងៃទី6ខែមីនាបានបំផ្លាញផ្ទះប្រជាពលរដ្ឋអាគារសន្តិការមជ្ឈបាយដឹកជញ្ជូននិងជំរំយោធាផងដែរ របាយការណ៍ផ្សព្វផ្សាយនានាបានឲ្យដឹងថានគរបាល5នាក់និងជនស៊ីវិល5នាក់បានស្លាប់និងនគរបាល4នាក់ផ្សេងទៀតត្រូវបានក្រុមតស៊ូចាប់ជំរិតធ្វើជាចំណាត់ខ្មាំងទោះយ៉ាងណាខាងកម្លាំងនគរបាលរបស់មីយ៉ាន់ម៉ាបានអះអាងថាសាកសពដែលស្លាប់ក្នុងហេតុការណ៍នោះមានជាង20នាក់នៅក្នុងហេតុការណ៍នោះមនុស្សប្រមាណ7000នាក់ត្រូវបានរត់គេចចេញទៅរកកន្លែងមានសុវត្ថិភាព រងចាំស្ថានភាពបានល្អប្រសើរឡើងទើបពួកគេត្រឡប់វិញចំណែកព័ត៌មានអន្តរជាតិចុងក្រោយពីកូរ៉េខាងត្បូងរដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងលោកយុនប៊ីយុងស៊ីនឹងធ្វើដំណើរទៅកាន់ប្រទេសវៀតណាមនិងប្រទេសស្រីលង្កានៅក្នុងសប្តាហ៍នេះដើម្បីពិភាក្សាពីការពង្រឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងការគាំទ្រឲ្យមានការចូលរួមក្នុងការរកមធ្យោបាយដោះស្រាយជម្លោះជាមួយកូរ៉េខាងជើង បើតាមការប្រកាសរបស់ក្រសួងការបរទេសរបស់កូរ៉េខាងត្បូងបានឲ្យដឹងថាលោកយុននឹងធ្វើដំណើរទៅកាន់ប្រទេសស្រីលង្កានៅថ្ងៃអង្គារស្អែកនេះគឺប្រើរយៈពេល3ថ្ងៃក្នុងការបំពេញទស្សនកិច្ចនៅទីនោះដើម្បីចូលរួមអបអរខួប40ឆ្នាំនៃការទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរហើយនឹងវិលត្រឡប់មកកាន់កូរ៉េខាងត្បូងវិញដើម្បីជួបជាមួយរដ្ឋមន្ត្រីការបរទេសអាមេរិកលោក រិទ្ធិលឺសិននៅទីក្រុងសេអ៊ូលនៅថ្ងៃសុក្របន្ទាប់មកលោកធ្វើដំណើរទៅកាន់ប្រទេសវៀតណាមដើម្បីអបអរខួប25ឆ្នាំនៃទំនាក់ទំនងការទូតរបស់ប្រទេសទាំងពីរក្នុងឱកាសនោះរដ្ឋមន្ត្រីការបរទេសរបស់កូរ៉េខាងត្បូងនឹងផ្ដោតសំខាន់ក្នុងការជជែកពីការពង្រឹងទំនាក់ទំនងសេដ្ឋកិច្ចនិងការចូលរួមដើម្បីបង្កើតគោលនយោបាយដោះស្រាយបញ្ហានៅកូរ៉េខាងជើង លោកអ្នកអាចផ្ដល់ព័ត៌មានមកកាន់ VOD តាមទូរស័ព្ទលេខ092 92 01 70 50 50និង50លោកអ្នកនឹងស្ដាប់ជាទីគោរពកម្មវិធីព័ត៌មានថ្ងៃត្រង់វាឌីដែលបានផ្សាយជូនស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះ សូមរងចាំស្ដាប់កម្មវិធីព័ត៌មាននេះនៅពេលល្ងាចម៉ោង6ម្ដងទៀតនិងព័ត៌មានខ្លីរៀងរាល់ម៉ោងខ្ញុំបាទហូលវុទ្ធីលោកអានសុខឿនអ្នកមជ្ឈិមសិនសាយថ្ងៃនេះរួមទាំងសហការីទាំងអស់សូមអរគុណសូមជម្រាបលា